រៀបសួរបងប្អូនហើយថ្ងៃនេះផងដែរខ្ញុំចង់មកបង្ហាញជាមួយនឹងជើងចាប់ស្បែកជើងចាប់ស្ចាំស្បែកកលឹងអញ្ចឹងបងប្អូនហ្នឹងមកប្រភេទអូតូដៃក្រាស់របស់បងប្អូនហ្នឹងយើងអាចកលឹងបានចានប្រភេទចានរបស់អូតូក្រប់អូតូអញ្ចឹងហើយនេះជើងចាប់កលឹងស្បែកជើងចាប់កលឹងស្បែកនេះយើងអាចកលឹងបានខ្ញុំធ្វើតម្រូវជាមួយនឹងប្រភេទកលឹងប្រភេទពួកសង់អានេះយើងចាប់ពួកសង់ហើយនៅជាមួយនឹងប្រភេទស្បែកអូតូអេបងប្អូនខ្ញុំកលឹងអស់ណាអេប៉ុណ្ណឹងប្រភេទយើងឆ្នៃកលឹងខ្លួនយើងអញ្ចឹងបងប្អូនហើយគេហៅផលិតផលក្នុងស្រុកបើថាចង់ឆ្នៃមួយយ៉ាងទៀតក៏បានដែរបងប្អូនបើថានេះខ្ញុំឆ្នៃបែបងាយៗកលឹងបានហើយប្រភេទម៉ាស៊ីនកលឹងខ្នាតតូចក៏យើងអាចប្រើបានចាប់បានកលឹងបានជាមួយនឹងប្រភេទម៉ាស៊ីនខ្នាតធំក៏យើងអាចកលឹងបានដូចគ្នាអានេះខ្ញុំតម្រូវទាំងពីរប្រភេទម៉ាស៊ីនកលឹងគ្រប់ខ្នាតអញ្ចឹងបងប្អូនអានេះប្រភេទចាប់របស់អូតូសម្រាប់បងប្អូនគាត់មានតម្រូវការគាត់អាចទាក់ទងខ្ញុំបានអាចឆាតចូលเพจផ្ទាល់ឬក៏បងប្អូនអាចទាក់ទងខ្ញុំបានតាមលេខ Telegram អរគុណ